សូមជម្រាបសួរប្រិមិត្តទាំងអស់ថ្ងៃនេះខ្ញុំសូមនាំអារម្មណ៍ប្រិមិត្តទាំងអស់មកទស្សនាជាមួយនឹងការបង្កើត Mastercard Mastercard Wing របស់យើងនេះបាទដែលយើងអាចទូទាត់តាមទំនិញអនឡាញផ្សេងៗបានប្រិមិត្តមកយើងចុចកន្លែងនេះចុចកន្លែងបន្ថែមការនេះនេះយើងអានការណែនាំរបស់វាសិនមុននឹងយើងចូលធ្វើវាកន្លែងបន្ថែមករណីវិញមានន័យថាយើងបង្កើតយើងមានករណីមួយហើយយើងចង់បង្កើតមួយទៀតនេះបង្កើត online mastercard ហើយក្រោមនេះជាប់ wing mastercard តែយើងចង់បង្កើតonline mastercard អញ្ចឹងចា៎ហើយមុននឹងបង្កើតនឹងតើយើងមានទឹកប្រាក់ចំនួនយ៉ាងតិចបំផុតក៏5ដុល្លារដែរតែនេះខ្ញុំមាន20ដុល្លារនឹងនេះយើងអានការណែនាំរបស់វាសិនមកហេតុផលអីខ្លះសម្រាប់បង្កើតអញ្ចឹងយើងចុចបង្កើត mastercard មកអ្នកអាចបង្កើត Wing Online Mastercard រហូតដល់10កាតដោយឥតគិតថ្លៃលក្ខខណ្ឌផ្សេងត្រូវបានអនុវត្ត Mastercard បញ្ចូលលេខទូរស័ព្ទយើងមកដែលយើងចង់បង្កើតលេខទូរស័ព្ទណាដែលយើងចង់បង្កើតយើងបញ្ចូលទូរស័ព្ទហ្នឹងចុះបញ្ចូលអ៊ីមែលនៅព្រមហើយយើងនឹងបង្កើតឥឡូវនេះអានេះជាលេខសម្ងាត់4ខ្ទង់ដែលយើងបង្កើតនេះជាលេខកូដសម្ងាត់របស់យើងនេះចូលទៅកាន់ការរបស់អ្នករិចរាល់យើងបង្កើតហើយហ៎ប្រិមិត្តចុចមើល